កូនស្រីអភិជនម្នាក់សុកចិត្តស្លាប់ជាមួយនឹងឆ្កែនៅក្នុងហេតុការណ៍លិចកប៉ាល់ទីតានិចមហាសោកនាដកម្មលិចកប៉ាល់ទីតានិចនៅមហាសមុទ្រអាត្លង់តិកកាលពីថ្ងៃទី15ខែមេសាឆ្នាំ1906នោះជាហេតុការណ៍ដ៏រន្ធត់តក់ស្លុតដែលមនុស្សចំនួនក្រោយទូទាំងពិភពលោកបានដឹងនិងចងចាំជានិច្ចហើយហេតុការណ៍នេះផងដែរក៏ត្រូវបានផលិតកករជនជាតិកាណាដាដល់3ឈ្មោះគឺលោក ជេមកាម៉ារុនបង្កើតជាសាច់មួយដែលមានចំណងជើងថាហៃថាណិកហេតុការណ៍លិចកប៉ាល់ទីតានិចត្រូវបានក្រុមអ្នកស្រាវជ្រាវនិងអ្នកសរសេរអត្ថបទបានចងក្រងជាឯកសារជាច្រើនទុកជាព្រឹត្តិការណ៍ដ៏សំខាន់សម្រាប់មនុស្សជាតិហើយក៏មានករណីជាច្រើនដែលបានកើតឡើងមិនគួរឲ្យនឹកស្មានដល់ក្នុងហេតុការណ៍នេះក្នុងចំណោមករណីជាច្រើននោះក៏មានករណីមួយដែលពុំសូវមានអ្នកដឹងនោះគឺករណីស្ត្រីអភិជន ស្ម័គ្រចិត្តស្លាប់ជាមួយនឹងឆ្កែរបស់នាងនៅលើកប៉ាល់ទីតានិចបើយោងទៅតាមឯកសារជនរងគ្រោះនៅក្នុងហេតុការណ៍លិចកប៉ាល់ទីតានិចបានបង្ហាញថាស្ត្រីអភិជនខាងលើមានឈ្មោះថាអាន់អាលីសាបេតអាសាមជាស្ត្រីម្នាក់ក្នុងចំណោមមនុស្សស្រី4នាក់ទៀតដែលជាភ្ញៀវលំដាប់ថ្នាក់ទី1នៅលើកប៉ាល់ទីតានិចអាន់អាសាបេតអាសាម កើតនៅថ្ងៃទី23ខែមករាឆ្នាំ1806ក្នុងទីក្រុងឈីកាโกសហរដ្ឋអាមេរិកជាកូនស្រីទី1របស់លោកអេដវើដស្វីបអាសាមជាមេធាវីនិងជាអ្នកនយោបាយល្បីឈ្មោះម្នាក់នៅក្នុងរដ្ឋនេះផងដែរត្បិតតែមានទីលំនៅនៅឈីកាโกក៏ប៉ុន្តែអាន់អេសាបេតអាសាមមិនសូវបានរស់នៅទីនោះឡើយដោយភាគច្រើននាងទៅ នៅជាមួយនឹងប្អូនប្រុសរបស់នាងម្នាក់ទៀតនៅទីក្រុងញូវយ៉កនិងប្រាំបួនឆ្នាំចុងក្រោយនាងទៅរស់នៅជាមួយនឹងប្អូនស្រីនាងដែលមានឈ្មោះថាហេនរីសែលតុននៅទីក្រុងប៉ារីសប្រទេសបារាំងនៅថ្ងៃទី10ខែមេសាឆ្នាំ1906អានអេសាបេតអាសាមដែលមានវ័យ50ឆ្នាំបានធ្វើដំណើរតាមកប៉ាល់ទីតានិចដែលជាកប៉ាល់ទេសចរដ៏ធំនិងប្រណិតបំផុតរបស់ក្រុមហ៊ុន អមអេសនៅក្នុងគោលបំណងទៅកាន់ទីក្រុងញូវយ៉កដើម្បីចំណាយពេលវិស្សមកាលនៅទីនោះជាសំណាងអាក្រក់សម្រាប់អ្នកដំណើរនិងបុគ្គលិកក៏ដូចជានាវិកសរុបប្រមាណជា 2224នាក់នៅថ្ងៃទី14ខែមេសាឆ្នាំ1912 វេលាម៉ោង 11:40 យប់កប៉ាល់ទីតានិចបានបុកជាមួយនឹងផ្ទៀងទឹកកកនៅកណ្ដាលមហាសមុទ្រអាត្លង់ទិកបណ្ដាលឲ្យធ្លាយបាតកប៉ាល់និងលិច បន្តិចម្ដងរហូតដល់វេលាម៉ោង 2:20ថ្ងៃទី15ខែឆ្នាំដដែលកប៉ាល់លំដាប់អភិជនមួយនេះបានលិចកប់បាតសមុទ្រទាំងស្រុងដោយមានមនុស្សតែ 710នាក់តែប៉ុណ្ណោះត្រូវបានជួយសង្គ្រោះរួចផុតពីការស្លាប់ក្នុងចំណោមអ្នកស្លាប់ចំនួន 1500នាក់គេស្គាល់យ៉ាងច្បាស់នៅលើសពរបស់នាងអាន់អាសាបាតអាសាម ដោយនៅក្នុងដៃរបស់នាងមានអោមសត្វសណក់មួយក្បាលយ៉ាងជាប់ហើយសភាពសាកសពគេទាំងពីរបានជាប់ស្អិតជាមួយនឹងទឹកកកផងដែរយោងទៅតាមការសន្និដ្ឋានរបស់ក្រុមអ្នកស្រាវជ្រាវបានឲ្យឃើញថាជាធម្មតាសម្រាប់មនុស្សស្រីហើយថែមទាំងជាភ្ញៀវថ្នាក់ទី1ផងនោះអាចនឹងត្រូវបានគេសង្គ្រោះមុនគេបង្អស់ក៏ប៉ុន្តែសម្រាប់នាងអាន អាសាបាតអាសាមទំនងជាបដិសេធមិនព្រមឡើងទូកសង្គ្រោះព្រោះតែគេមិនអនុញ្ញាតឲ្យនាំសំណក់របស់នាងទៅជាមួយយ៉ាងណាមិញនេះគ្រាន់តែជាការសន្និដ្ឋានរបស់ក្រុមអ្នកស្រាវជ្រាវតែប៉ុណ្ណោះចំពោះការពិតយ៉ាងណានោះមិនមាននរណាម្នាក់បានដឹងឡើយអរគុណចំពោះការតាមដានរបស់ប្រិយមិត្តអ្នកនៅអត្តពតសាព័ត៌មានមួយនេះគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអ្នកនៅឱកាសក្រោយជាបន្តទៅទៀត